ក្រុមសាវកជួបជុំគ្នាជាមួយព្រះយេស៊ូវនៅលើភ្នំព្រះអង្គមានព្រះបន្ទូលទៅកាន់ពួកគេថាពេលអ្នករាល់គ្នាអធិដ្ឋានកំពូលពាក្យច្រំដាលច្រំដាលឥតប្រយោជន៍ដោយសាសដតៃឡើយគេនឹកស្មានបើពោលពាក្យយ៉ាងច្រើនដូច្នេះព្រះរបស់គេនឹងស្ដាប់គេកុំធ្វើដូចគេឡើយត្បិតព្រះបិតារបស់អ្នករាល់គ្នាជ្រាបនៅអ្វីអ្វីដែលអ្នករាល់គ្នាត្រូវការមុនអ្នករាល់គ្នាទូលសូមព្រះអង្គទៅទៀតអ្នករាល់គ្នាត្រូវទូលព្រះអង្គដូចតទៅអោព្រះបិតាយើងខ្ញុំដែលគង់នៅស្ថានបរមសុខអើយសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមឲ្យព្រះរាជព្រះអង្គបានមកដល់សូមឲ្យព្រះហឫទ័យរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដូចនៅស្ថានបរមសុខដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ទោសឲ្យអស់អ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមកុំបណ្ដោយឲ្យយើងខ្ញុំចាញ់ការល្បួងឡើយតែសូមរំដោះយើងខ្ញុំឲ្យរួចពីមារកំណាចបើអ្នករាល់គ្នាអត់ទោសឲ្យមនុស្សលោកព្រះបិតារបស់អ្នករាល់គ្នាដែលគង់នៅស្ថានបរមសុខក៏អត់ទោសឲ្យអ្នករាល់គ្នាដែរប៉ុន្តែបើអ្នករាល់គ្នាមិនអត់ទោសឲ្យមនុស្សលោកទេនោះព្រះបិតារបស់អ្នករាល់គ្នាក៏មិនអត់ទោសឲ្យអ្នករាល់គ្នាដែរThank you.
បបិទ្ធប្រជាអម្ចាស់យើងខ្ញុំសូមព្រះអង្គព្រះមេត្តាប្រោសប្រទានដល់ព្រះសង្ឃគុំនៅលើពិភពលោកទាំងមូលឲ្យបានពោពេញទៅដោយព្រះវិញ្ញាណដ៏វិសុទ្ធដែលមកពីព្រះអង្គដើម្បីឲ្យគ្រីស្ទបរិស័ទទាំងអស់ចេះបង្ហាញសេចក្តីស្រឡាញ់យ៉ាងពិតប្រាកដដល់អ្នកដទៃនិងសូមព្រះអង្គបំភ្លឺដល់គ្រីស្ទបរិស័ទឲ្យបានរកឃើញមធ្យោបាយល្អល្អក្នុងការប្រកាសដំណឹងល្អរបស់ព្រះអង្គផងយើងខ្ញុំសូមទូលលង្វល់ព្រះអង្គសូមព្រះអង្គព្រះមេត្តាស្ដាប់ពាក្យទូលអង្វររបស់កូនកូនទាំងអស់គ្នាដែលទូលអង្វរព្រះអង្គសម្រាប់លោកអភិបាលលោកឪពុកបងប្រុសបងស្រីដែលមានបន្ទុកដឹកនាំព្រះសង្ឃជាងខ្ញុំសូមពួកគាត់ពោពេញទៅដោយកម្លាំងមាំមួន
សុខភាពល្អនិងប្រាជ្ញាវៀងវៃដើម្បីបន្តបេសកកម្មរបស់ពួកគាត់ប្រកបដោយភាពជោគជ័យជានិច្ចផងយើងខ្ញុំសូមទូលរង្វល់ព្រះអង្គព្រះជាយើងគោរពសូមទូលព្រះសម្ដាពេលយើងទូលសូមមេត្តាព្រះជាយើងគោរពសូមទូលព្រះសម្ដាជាម្ចាស់ជាព្រះបិតាដ៏មានទោមេត្តាករុណាអើយសូមព្រះអង្គព្រះមេត្តាទតមើលពីទុក្ខលំបាករបស់អស់អ្នកដែលកំពុងមានជំងឺរ៉ាំរ៉ៃអ្នកបាក់ទឹកចិត្តអ្នកមានជីវភាពខ្វះខាតអ្នកដែលត្រូវបានគេរំលោភបំពាននិងអ្នកដែលជួបប្រទះនឹងគ្រោះធម្មជាតិផ្សេងផ្សេងសូមព្រះអង្គគង់នៅជាមួយពួកគាត់ដើម្បីឲ្យពួកគាត់មានសេចក្តីសង្ឃឹមជានិច្ចនិងមានកម្លាំងកាយចិត្តក្នុងការដោះស្រាយបញ្ហាផងយើងខ្ញុំសូមទូលរង្វល់ព្រះអង្គពីបសប្រកាសូមព្រះអង្គព្រះមេត្តាជួយរំដោះពិភពលោកដ៏ស្រស់ស្អាតមួយនេះឲ្យរួចផុតពីជំងឺ COVID-19 ដែលកំពុងតែវាយលុកយ៉ាងខ្លាំងនៅគ្រប់ប្រទេសទាំងអស់និងសូមឲ្យមនុស្សគ្រប់រូបមានឆន្ទៈខ្ពស់ក្នុងការការពារខ្លួនឯងនិងអ្នកដទៃកុំឲ្យឆ្លងនូវវីរុសដ៏កាចសាហាវបន្តទៅមុខទៀតផងយើងខ្ញុំសូមទូលរង្វល់ព្រះអង្គយេស៊ូវយើងរួមគ្នាជាគ្រួសារតែមួយទួងបតកិនព្រះជាម្ចាស់ជាព្រះបិតាថាអោព្រះបិតាយើងខ្ញុំដែលគង់នៅស្ថានបរមសុខអើយសូមសម្ដែងព្រះបាទមួយអោមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមអោព្រះរីព្រះអង្គបានមកដល់សូមអោព្រះហឫទ័យរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដូចនៅស្ថានបរមសុខដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដូចយើងខ្ញុំអត់ទោសឲ្យអស់អ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមកុំបណ្ដោយឲ្យយើងខ្ញុំចាញ់ការល្បងឡើយតែសូមព្រមដោះយើងខ្ញុំឲ្យរួចពីមារកំណាចThank you.
សូមព្រះម្ចាស់គង់នៅជាមួយបងប្អូនហើយគង់នៅជាមួយវិញ្ញាណរបស់លោកផងសូមព្រះជាម្ចាស់ដ៏មានឫទ្ធានុភាពសពប្រកាប្រទានព្រះពរដល់បងប្អូនគឺព្រះបិតានិងព្រះបត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធអាមែនសូមអរបងប្អូនអញ្ជើញឲ្យបានសុខសាន្តសូមអរព្រះគុណព្រះជាម្ចាស់